ថែរក្សាសម្រស់និងសុខភាពបែបធម្មជាតិថ្ងៃនេះខ្ញុំនឹងចែករំលែកបងប្អូនពីវិធីលាបខ្លួនឲ្យស្បែកសខ្ចីបានលឿនដែលអាចប្រើបានទាំងពេលយប់និងពេលថ្ងៃត្រូវប្រកាសថាទស្សនាវីដេអូនេះរហូតដល់ចប់ដើម្បីទទួលបានគន្លឹះពេញលេញប្រើបានទាំងបុរសនិងនារីគ្រឿងផ្សំដំបូងដែលបងប្អូននឹងត្រូវការគឺលាបខ្លួនគុជខ្យងចំនួន4ស្លាបព្រាបាយបងប្អូនក៏អាចប្រើលាបប្រភេទផ្សេងទៀតដែលបងប្អូនមានលាបខ្លួនគុជខ្យងភ្ជាប់មកជាមួយនឹង SPF 50 បូកដែលអាចជួយស្បែកសភ្លឺថ្លាបានលឿនក្នុងរយៈពេលតែ5ថ្ងៃវាក៏ជួយបំបត្តិស្នាមអុចខ្មៅនិងស្នាមជ្រីជ្រួញបានយ៉ាងមានប្រសិទ្ធភាពផងដែរគ្រឿងផ្សំបន្ទាប់ដែលបងប្អូននឹងត្រូវការគឺសេរ៉ូមប៉េងប៉ោះចំនួន1កញ្ចប់សេរ៉ូមប៉េងប៉ោះគឺល្អណាស់សម្រាប់ជួយធ្វើឲ្យស្បែកសភ្លឺរលោងបន្ទាប់មកសម្រាប់ក្រែមអូឡេចំនួន1កញ្ចប់ក្រែមអូឡេមានរួមបញ្ចូលនៅក្រែមដែលជួយធ្វើឲ្យស្បែកសដ៏មានប្រសិទ្ធភាពបូកជាមួយនឹងក្រែមបំបាត់ស្នាមនិងក្រែមផ្ដល់សំណើមបន្ទាប់មកសូមដាក់ផនទឹកដោះគោចំនួន1កញ្ចប់ផនទឹកដោះគោផ្សំពីទឹកដោះគោវីតាមីន B3 និងវីតាមីន Cរូបមន្តនេះល្អណាស់សម្រាប់ស្បែកស្ងួតលាបទៅជ្រាបចូលស្បែកបានល្អមិនកកនិងមិនប្រតាក់និងធ្វើឲ្យស្បែកសភ្លឺថ្លាគ្រឿងផ្សំបន្ទាប់ដែលបងប្អូននឹងត្រូវការគឺវីតាមីន E ចំនួន10គ្រាប់វីតាមីន E នឹងជួយឲ្យស្បែកមានសំណើមនិងធ្វើឲ្យស្បែកភ្លឺថ្លាគ្រឿងផ្សំចុងក្រោយដែលបងប្អូននឹងត្រូវការគឺម៉ៃដាប៊ីចំនួន1ទីបម៉ៃដាប៊ីមានផ្ទុកនូវសារធាតុប្រឆាំងមេរោគរួមទាំងប្រឆាំងនឹងការរលាកដែលជួយការពារកន្ទួលរមាស់និងប្រតិកម្មក៏បញ្ចូលគ្រឿងផ្សំទាំងអស់ឲ្យបានសព្វចូលគ្នាល្អបងប្អូននឹងឃើញភាពខុសប្លែកគ្នាក្នុងរយៈពេលខ្លីតែប៉ុណ្ណោះលាបខ្លួនរបស់យើងគឺបានរួចរាល់បងប្អូនអាចរក្សាទុកនៅក្នុងខ្លោងហើយទុកប្រើបានយូររហូតដល់ទៅ2ទៅ3ខែសូមលាបថ្នាំនៅលើស្បែកដែលស្អាតរៀងរាល់ព្រឹកនិងមុនពេលចូលគេងបងប្អូននឹងទទួលបានស្បែកដែលសទន់រលោងនិងបំបត្តិស្បែកដែលខ្មៅស្រអាប់មិនស្រស់ថ្លាបានយ៉ាងឆាប់រហ័សសង្ឃឹមថាបងប្អូនចូលចិត្តវីដេអូនេះប្រសិនបើមានសំណួរឬយោបល់សូមសរសេរ comment ខាងក្រោមសូមជួយចុច like និងចុច subscribe YouTube Channel និង Facebook Page របស់នាងខ្ញុំផងណាសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលចូលចិត្តនិងតែងតែគាំទ្រទស្សនាវីដេអូរបស់ខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្ទាប់ទៀតសូមជម្រាបលាបាយបាយ